បាទពីខ្ញុំបាទចង្រា CR សំណង់ទទួលមកការសាងសង់និងជួសជុលផ្ទះ25ខេត្តក្រុងបាទសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់ជាទីគោរពបាទបាទក្នុងគណៈថ្ងៃអាទិត្យទី2ខែ11ឆ្នាំ2025នេះដែរខ្ញុំបាទក៏សូមបង្ហាញពីសកម្មភាពការងារចាក់ធ្នឹមបាទប៉ែកខាងក្រោយដីបាទខាងត្បូង បាទសម្រាប់រូបភាពការងារពុកម៉ែអ៊ំពុំមីងអាចសង្កេតមើលបានបាទសំណង់ខ្ញុំបាទធ្វើការងារគិតពីគុណភាពសំណង់ច្បាស់លាស់បាទបានន័យថាការងារលបងជើងក្រោមនេះគឺមាំល្អណាស់បាទប្រសិនបើពុកម៉ែអ៊ំពុំមីងបងប្អូនទាំងអស់មានចំណាប់អារម្មណ៍សាងសង់លបងដីលបងផ្ទះឬមួយក៏ជួសជុលផ្ទះសង់សង់ផ្ទះតូចធំក្តី25ខេត្តក្រុងបាទអាចតាក់ទងមកខ្ញុំបាទបានជាងរា CR សំណង់ទទួលមកការសាងសង់និងជួសជុលផ្ទះ25ខេត្តក្រុងបាទផ្ដល់ជូនពុកម៉ែអ៊ំពុំមីងបងប្អូនទាំងអស់នៅទំនុកចិត្តគុណភាពសំណង់និងបច្ចេកទេសច្បាស់លាស់បាទជាចុងក្រោយក៏សូមជូនពរពុកម៉ែអ៊ំពុំមីងបងប្អូនទាំងអស់មានសុខភាពល្អមានសុភមង្គលរកស៊ីទទួលទានមានបានគ្រប់គ្រប់គ្នាបាទសូមគោរពលាពីខ្ញុំបាទជាងរា។